ចំពោះជំងឺដែលតែងកើតឡើងចំពោះមេជ្រូករបស់ខ្ញុំដែលខ្ញុំជួបប្រទះមានដូចជាជំងឺរលាកដោះនិងជំងឺរលាកស្បូនរោគសញ្ញារបស់ជំងឺរលាកស្បូនគឺមេជ្រូកស៊ីចំណីតិចឬមិនស៊ីចំណីមេជ្រូកក្តៅខ្លួននិងថយទឹកដោះពេលដែលវារោគឈ្មោះលើកទី2យើងឃើញមានហូរខ្ទុះតាមប្រដាប់ប្រដពូជរបស់វាហើយបើយើងដាក់បាឬបង្កាត់វាទៅធ្វើឲ្យការបង្កាត់របស់យើងមិនផើមហើយខាត់ពេលវេលាការព្យាបាលជំងឺរលាកស្បូនជាទូទៅដែលខ្ញុំធ្លាប់បានប្រើខ្ញុំទិញសេរ៉ូមប្រៃឬក៏ទឹកដែលដាំក្រៅអ៊ុនអ៊ុនយកមកលាងស្បូនមេជ្រូកជាមុនសិនដោយយើងប្រើលិង្គសិបនិមិត្តបញ្ចូលទៅក្នុងស្បូនមេជ្រូកបន្ទាប់មកយើងយកសេរ៉ូមប្រៃឬក៏ទឹកដែលក្តៅអ៊ុនអ៊ុនដាក់បាញ់បញ្ចូលទៅក្នុងស្បូនរបស់មេជ្រូករួចហើយដើម្បីព្យាបាលជំងឺរលាកស្បូនមេជ្រូកគឺខ្ញុំប្រើថ្នាំពពួកអុកស៊ីតេត្រាយើងបាញ់បញ្ចូលវាទៅក្នុងស្បូនតាមរយៈលិង្គសបនិមិត្តនេះហើយយើងបូមថ្នាំអុកស៊ីតេត្រាចំនួន20 cc ចំនួន20 cc ហើយយើងសូតលិង្គសបនិមិត្តចូលទៅក្នុងស្បូនមេជ្រូកបន្ទាប់មកយើងបាញ់ថ្នាំអុកស៊ីតេត្រាបញ្ចូលទៅក្នុងស្បូនរបស់វាតែម្ដងបន្ទាប់ពីខ្ញុំបាញ់ថ្នាំពូអុកស៊ីតេត្រាស៊ីក្លីនតាមរយៈលិង្គសបនិមិត្តចូលទៅក្នុងស្បូនមេជ្រូកហើយរួចជាការស្រេចចំពោះជំងឺលេះដោះវិញមានរោគសញ្ញារបស់វាយើងឃើញដូចជាការហើមដោះឡើងរឹងបើយើងយកដៃស្ទាបវាធ្វើឲ្យឈឺលើដោះហើយមេជ្រូកក្តៅខ្លួនខ្លាំងមានស៊ីចំណៃហើយនៅលើដោះរបស់វាមានជាំពើស្វាយបាទរបៀបព្យាបាលជំងឺរលាកដោះមេជ្រូកខ្ញុំប្រើថ្នាំ3មុខមានដូចជាអាម៉ុកស៊ីលីនពពួកប៉ារ៉ាហើយនឹងវីតាមីនចម្រុះចំពោះវិធីប្រើប្រាស់ថ្នាំវិញខ្ញុំប្រើអាម៉ុកស៊ីលីនចំណុះ10ទៅ15សេសេប្រើនៅកម្ខាងនៃមេជ្រូកបន្ទាប់មកខ្ញុំបូមប៉ារ៉ាចំណុះ10សេសេនិងវីតាមីនចម្រុះចំណុះ10សេសេដែរចាក់ទៅសាច់ដុំកម្ខាងទៀតនៃមេជ្រូកចំពោះការព្យាបាលជំងឺមេជ្រូករបស់ខ្ញុំចាប់តែប៉ុណ្ណេះ